ลอดการเป็นสุขีมาในสุขันธ์ทางโลกนั้นจะไม่ใช่ในเรื่องสุขีมีแต่ในการพลังกระโหลกจะไว้บอกมือจื้อบางคนก็มีสมาธิเวลาก็สอนเตรียมบางคนจะพูดในថ្ងៃស្អែកទី31ខែតុលាបាទបីរជាតទៅតាមខ្សែព័រលើកញ្ចក់ខោនពូលេ HD TV ពួកយើងទាំងអស់គ្នាហើយនៅ Facebook Page ខោនគឺស្មើនឹងគូខៃស្ពតឯកផ្សេងផ្សេងទៀតបើអត់មានការគ្រប់គ្រងអត់ទេល្អមែនតើសម្រាប់ថ្ងៃនេះបាទវត្តផ្លៃនោះគឺសៃមានថោនបានរំលឹកទៅដល់បាទឯកសន្តានរបស់កីឡាករបាទបងប្អូនយើងឃើញឯងផ្លៃទីខោពិតជាអង្ការមែនតើបាទឯកតានជានិមិត្តសញ្ញារបស់ខ្មែរយើងបាទកម៉ាហ្នឹងហើយបាទឃើញកម៉ាដូចជាឃើញបាទខ្មែរយើងចឹងដល់ទៅដល់ណាបាទបងប្អូនយើងឃើញហើយសន្តញាជូនជាមួយនឹងការស្រឡាញ់ពិតជាមិនធម្មតាទេបាទជួបទៅដល់ទីតាំងហើយស្អែកដឹងថាក៏ក្រៅហើយសង្វៀនអបវៃរបស់វាដែលមានស្រស់ស្អាតមែនតើសម្រាប់ឯកសណ្ឋានរបស់កីឡាករការគ្រប់គ្រងការតែច្រើនបានបន្ថែមទៀតនៅក្នុងឯកសារគម្រោងជួសារចម្លែកពីផលគូទីវិទ្យាដើម្បីជាលើជួបខ្ញុំបានអធិប្បាយបាទនៅថ្ងៃស្អែកដូចគ្នាដែរបាទចាំឆ្នាំលើសិកអបវៃមើលថាតើក៏ក្រៅយ៉ាងណាអរគុណណាស់សម្រាប់ការគ្រប់គ្រងរបស់បងប្អូនយើងអរគុណលោកសិកអបវៃ Thank you.